ខាងក្រោមនេះយើងខ្ញុំនឹងបង្ហាញអ្នកពីការញ៉ាំតែក្នុងលក្ខខណ្ឌ4ប្រភេទដែលអ្នកអាចប្រឈមនឹងគ្រោះថ្នាក់បានតែដែលក្តៅខ្លាំងអ្នកមិនគួរញ៉ាំភ្លាមនោះទេព្រោះវាអាចធ្វើឲ្យអ្នកងាយប្រឈមនឹងមហារីកបំពង់អាហារខ្លាំងណាស់ដូចនេះអ្នកគួរតែចាំដល់សីតុណ្ហភាពចុះទាបសិនទើបអាចផឹកបានក្នុងតែក្រាស់មានផ្ទុកសារធាតុកាហ្វេអ៊ីនច្រើនដោយនៅពេលដែលអ្នកផឹកច្រើននឹងធ្វើឲ្យបេះដូងអ្នករងសម្ពាធជាខ្លាំងធ្វើឲ្យវាលោតខុសប្រក្រតីជាពិសេសអ្នកក៏អាចកើតមានអាការៈវិលមុខនិងឈឺក្បាលផងដែរមិនត្រឹមតែប៉ុណ្ណោះនឹងធ្វើឲ្យក្រពះអ្នកមិនស្រួលព្រមទាំងប៉ះពាល់ដល់ប្រព័ន្ធរំលាយអាហារទៀតផងអ្នកមិនគួរញ៉ាំតែក្នុងពេលពោះទៅទេនោះទេព្រោះវាអាចធ្វើឲ្យក្រពះអ្នកមិនស្រួលថែមទាំងអាចធ្វើឲ្យអ្នកវិលមុខនិងចិត្តមិនស្ងប់ឡើយដូចនេះអ្នកគួរតែប្រយ័ត្នឲ្យបានខ្ពស់ទើបមិនប៉ះពាល់ដល់សុខភាពបាយរួចភ្លាមក៏មិនគួរផឹកទឹកតែភ្លាមដែរព្រោះការធ្វើបែបនេះក្នុងរយៈពេលយូរនឹងធ្វើឲ្យរាងកាយអ្នកមិនអាចស្រូបយកសារធាតុចិញ្ចឹមបានគ្រប់គ្រាន់ជាពិសេសក្រោយពេលដែលអ្នកផឹកស្រារួចក៏មិនគួរញ៉ាំតែភ្លាមដែរព្រោះវាអាចធ្វើឲ្យប៉ះពាល់ដល់ក្រលៀនថែមទាំងអាចធ្វើឲ្យបេះដូងលោតញាប់ទៀតផង។